ម្លាំងនគរបាលខេត្តព្រៃវែងកំពុងវឹកហាត់ដោះខាត់សមត្ថភាពត្រៀមចោះប្រតិបត្តិការបកការបង្ក្រាបទប់ស្កាត់បលល្មើសនានាទូទាំងខេត្តបន្ទាប់ពីទទួលបានវគ្គបំពាក់បំពន់ជំនាញទប់ស្កាត់បាតកម្មកូតកម្មនៅក្នុងមូលដ្ឋានពេលនេះកម្លាំងនគរបាលអន្តរាគមពិសេសខេត្តព្រៃវែងបាននឹងកំពុងវឹកហាត់ដោះខាត់សមត្ថភាពបន្ថែមទៀតត្រៀមចោះប្រតិបត្តិការបង្ការបង្ក្រាបទប់ស្កាត់បលល្មើសនានាទូទាំងខេត្តពិសេសបលល្មើសគ្រឿងញៀនលួចឆក់ប្លន់និងក្មេងទំនើងបើតាមលោកឧត្តមស្រីតួឈិនមុនឆនស្នងការនគរបាលខេត្តព្រៃវែងបានលើកឡើងថាក្រៅពីជំនាញទប់ស្កាត់បាតកម្មកូតកម្មកម្លាំងនគរបាលខេត្តព្រៃវែងក៏បាននឹងកំពុងវឹកហាត់ជំនាញផ្សេងៗបន្ថែមទៀតដូចជាជំនាញប្រើប្រាស់អាវុធក្បាច់គុនតៃខ្វាន់ដូការស៊ើបអង្កេតមុខសញ្ញាការសួរចម្លើយនិងការកសាងសំណុំរឿងគូបញ្ជាក់ផងថាកាលពីរសៀលថ្ងៃទី7ខែមេសាឆ្នាំ2023លោកឧត្តមស្រីតួឈិនមុនឆនស្នងការនគរបាលខេត្តព្រៃវែងបានដាក់ចេញនៅបទបញ្ជាដល់លោកអធិការនគរបាលក្រុងស្រុកទាំង13ត្រូវពង្រឹងសមត្ថភាពមន្ត្រីនគរបាលពង្រឹងការអនុវត្តការងារវិន័យកងកម្លាំងនិងដាក់ចេញនៅយុទ្ធនាការមុនពិធីបុណ្យចូលឆ្នាំខ្មែរបន្ទាប់ពីទទួលបានការណែនាំនិងដាក់ចេញនៅបទបញ្ជាក្នុងការអនុវត្តការងារបន្តលោកអធិការនគរបាលក្រុងស្រុកទាំង13បានបញ្ញាចិត្តអនុវត្តឲ្យបានល្អផងដែរ